លោកស្រីវិជាបណ្ឌិតយុសម្បត្តិរដ្ឋលេខាធិការប្រចាំការក្រសួងសុខាភិបាលបានប្រាប់បណ្ដាញព័ត៌មាន Freshnews ឲ្យដឹង នៅព្រឹកថ្ងៃទី26ខែកុម្ភៈឆ្នាំ2023ថាលទ្ធផល test A5N1 ដែលបញ្ជាក់ដោយវិជាស្ថាន Pasteur និងវិជាស្ថានសុខភាពសាធារណៈក al ពីយប់មិញសរុបចំនួន29 test ដែលជាអ្នកប៉ះពាល់ជាមួយអ្នកស្លាប់គឺអវិជ្ជមានទាំងអស់រួមទាំងការពិនិត្យគងត្រូលអុពុកអ្នកជំងឺផងដែរមន្ត្រីជាន់ខ្ពស់សុខាភិបាលរងនេះបានថ្លែងថាទោះជាលទ្ធផលមកអវិជ្ជមានជំងឺបដាសាយបាក់សេទាំងអស់ក៏ដោយក៏មន្ត្រីយើងទាំងអស់គ្នា នៅតែបន្តដុតដៃដុតជើងធ្វើការជាមួយអាញាធមូលដ្ឋានមិនមែនតែខេតព្រៃវែងទេយើងធ្វើទូទាំងប្រទេសដោយអប់រំដល់ប្រជាពលរដ្ឋឲ្យមានការយល់ដឹងនិងផ្សព្វផ្សាយស្ពតអប់រំផ្ដាសាយបាសេតាមទស្សនានានីយសហគមន៍និងបណ្ដាញសង្គមលើបិនេះមន្ត្រីឆ្លើយតបបន្តររបស់យើងកំពុងបន្តតាមដាននៅខេតព្រៃវែងក៏ដូចជាខេតផ្សេងផ្សេងទៀតផងដែរដើម្បីឲ្យប្រកបប្រជាធាជាជំងឺនេះมันអាចរិចរិដាលទៅខេតផ្សេងផ្សេងទៀត ដូចនេះហើយយើងបានធ្វើតេស្តលេអ្នកប៉ះពាល់ផ្ទាល់និងលទ្ធផលគឺអវិជ្ជមានរួមទាំងឪពុកដែលឆ្លងពីកូនស្រីដោយការរាប់មេរោគក្នុងខ្លួនតិចណាស់ឥឡូវនេះគាត់អវិជ្ជមានដែរហើយអ្នកផ្សេងផ្សេងទៀតយើងកំពុងស្រាវជ្រាវបន្តនិងអបរំប្រជាពលរដ្ឋឲ្យអនុវត្តវិធានការសុខាភិបាលឲ្យបានខ្ជាប់ខ្ជួននេះមកតាមការបញ្ចាំបន្ថែមរបស់លោកស្រីវិជ្ជបណ្ឌិតយុសម្បត្តិគូជម្រាបថាក្រសួងសុខាភិបាលបានរកឃើញជំងឺផ្តាសាយបាក់សៃមួយករណីនៅខេត្តប្រិវែងកើតលើកុមារអាយុ11ឆ្នាំ ឆ្នាំ6ខែគឺនៅក្នុងភូមិរលាំងឃុំរំលេចស្រុកស៊ីថូកណ្ដាខេត្តព្រៃវែងដែលបានស្លាប់កាលពីថ្ងៃទី22ខែកុម្ភៈឆ្នាំ2023បន្តពីរោគឃើញករណីកើតមានប្រស័យបាក់សៃនេះក្រុមឆ្លើយតបបន្ទាន់របស់กระทรวงសុខាភិបាលបានសហការយ៉ាងចិតស្និទ្ធជាមួយនឹងក្រុមគ្រូពេទ្យធ្វើការអង្កេតស្រាវជ្រាវរោគប្រភេទចម្លង ទាំងលើសัตว์និងមនុស្សរោគករណីសង្ស័យនឹងអ្នកបះពាល់ព្រមទាំងຈັດវិធានការទប់ស្កាត់ការឆ្លងបន្តទៅខេត្តដទៃទៀតទាំងក្នុងសាខាគុំនិងក្នុងពិធីបុណ្យបន្ថែមពីនេះក្រុមគ្រូពេទ្យឆ្លើយតបបន្ទាន់បានຈັດវិធានការចុះអប់រំប្រជាពលរដ្ឋផងដែរកម្មវិធីនេះឧបត្ថម្ភដោយវិ ਲਾ អូគីដេ